មោទនភាពថ្នាក់កូនខ្មែរប៊ូស្ត្រង់បានរៀបចំព្រឹត្តិការណ៍ប្រកួតប្រដាល់ដណ្ដើមម៉ូតូមុនគេមិនធ្លាប់មានពីមុនមកនៅស្តាចារាជធានីភ្នំពេញកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2024ប្រវត្តិសាស្ត្រថ្នាក់កូនខ្មែរប៊ូស្ត្រង់ចិត្តល្អជួយថ្នាក់កូនខ្មែររៀបចំនៅព្រឹត្តិការណ៍ដ៏ធំអស្ចារ្យប្រកួតដណ្ដើមម៉ូតូដំបូងគេមិនធ្លាប់មានហើយថ្នាក់កូនខ្មែរចាំសិលាខ្លាចជាថ្នាក់ខ្លាំងពូកែទី1ឈ្នះបានម៉ូតូពីប៊ូស្ត្រង់ក្នុងព្រឹត្តិការណ៍ប៊ូស្ត្រង់ថ្នាក់កូនខ្មែរកាលពីថ្ងៃទី14ខែសីហាឆ្នាំ2024នៅស្តាតចាស់រាជធានីភ្នំពេញពិតជាកោតសរសើរយ៉ាងខ្លាំងចំពោះក្រុមហ៊ុនភេសជ្ជៈពើកម្លាំងប៊ូស្ត្រង់ដែលលើកស្ទួយនូវកូនខ្មែរស្រឡាញ់គាំទ្រជួយកូនខ្មែរពិតប្រាកដដែលកន្លងមកឃើញបង្កើតនៅព្រឹត្តិការណ៍ធំធំចាជាប្រវត្តិសាស្ត្រជួយកីឡាករគុនខ្មែរខ្លាំងពូកែឲ្យមានឡានខ្លាំងកោជិះរាប់ម៉ឺនដុល្លាររួមមានកីឡាករព្រំសំណាងពេជ្រសម្បត្តិខេមបូរ៉ាលន់បញ្ញានិងច័ន្ទប៊ុនហឿននៅថ្ងៃទី17ខែសីហានេះប៊ូស្ត្រង់បន្តដាក់ឡានខ្លាំងកោមួយគ្រឿងបន្ថែមទៀតឲ្យគុនខ្មែរកាន់តែអស្ចារ្យប៊ូស្ត្រង់ចិត្តល្អគ្រងដាក់ម៉ូតូ3គ្រឿងបន្ថែមទៀតឲ្យថ្នាល់គុនខ្មែរប្រកួតដណ្ដើមដើម្បីជួយឲ្យធនធានអ្នកបន្តវេនគុនខ្មែរកាន់តែរីកចម្រើនប៊ូស្ត្រង់ជួយថ្នាល់គុនខ្មែរស្រឡាញ់គាំទ្រចង់ជួយថ្នាល់គុនខ្មែរញ៉ាំប៊ូស្ត្រង់